កំពូលក្បាច់គុណខ្មែរកោក្រើនៅសាវៀន MasFight Cambodia វត្តមានកីឡាករជាច្រើនរូបសម្រាប់សប្តាហ៍នេះកីឡាករគុណខ្មែរប្រភេទទម្ងន់ 57 គីឡូក្រាម ប្រកួត 5 ទឹកវត្តមានកីឡាករ M Saiha ត្រូវប៉ះជាមួយកីឡាករធុនវណ្ណា រីឯគូដណ្ដើមប្រាក់លានប្រភេទទម្ងន់ 60 គីឡូក្រាម វត្តមានកីឡាករថាញ់បុនដុង វត្តមានកីឡាករសឿចៅជូនវត្តមានកីឡាករភួងពិសិដ្ឋនិងវត្តមានកីឡាករនៅស៊ីណានអ្នកទាំងបួននាក់នេះតើកីឡាកររូបណាដែលជាអ្នកជើងអាចក្រុងប្រាក់លានសម្រាប់សប្តាហ៍នេះកោប្រកួតម៉ាហ្វៃវ៉ៃមួយទឹក 9 នាទីវត្តមានកីឡាករខូនកឹមហេង ត្រូវប៉ះជាមួយកីឡាករពុតម៉ាណុយវត្តមានកីឡាករវត្តមានកីឡាករអង្គកំសត់ត្រូវប៉ះជាមួយកីឡាករសោមពីសិតជួបគ្នានៅថ្ងៃទី 1 ជួបគ្នានៅថ្ងៃទី1ខែវិច្ឆិកាឆ្នាំ 2020 ចាប់ពីវេលាម៉ោង 3 រសៀលតទៅផ្សាយផ្ទាល់នៅលើកញ្ចក់ទ្រូទូថោន Full HDTV និង Facebook Page Town Full HDTV